ឥឡូវយើងចាជុំដឹមងកពជីួបបអ្នទកមីលងួវិចញមើលអានឹងវាអាចវាអញ្ចឹងដែរណាអាឡូជំរាបសួរអ្នកមីងចាជំរាបសួរប្រូបាទបាទបាទអ្នកមីងអាចរៀបរាប់សាច់រឿងនឹងមកម្ដងទៀតបាទអ្នកមីងព្រោះឮថាក្មួយទៅធ្វើការនៅជាជាប់កសួរឲ្យគេនៅខាងខេត្តកញ្ចេះតើគេចាខាងខេត្តកញ្ចេះលោកគ្រូបាទនៅក្នុងស្រុកឃុំអីដែរអ្នកមីងអាចបញ្ជាក់មកម្ដងទៀតបាទនេះស្រុកស្នួលអស្នូលចាស្រស្រុកកស្នួលហ្នឹងណាស្នួលខេត្តកញ្ចេះបាទស្រុកចាស្នួលចាខេត្តកញ្ចេះហើយដំណើរដើមតងហ្នឹងយ៉ាងម៉េចទៅអ្នកមីងអាចបញ្ជាក់មកម្ដងទៀតបាទនេះចាឈ្មោះខ្ញុំហ្នឹងវាធ្វើការឲ្យក្រុមហ៊ុនធ្វើការក្រុមហ៊ុនយួនដូចទៅក្រុមហ៊ុនហ្នឹងក៏ការដាក់ដបងតែយើងចោះឈ្មោះធ្វើវាថាចាបើទី1គឺបើចាប់បានលុយចិត្តយកចាប់ប្រាក់ខែហើយនឹងដេញចេញបាទចាប់ដាក់កុកគេដល់គ្រូទៅពេលឥឡូវចាប់បានយកទៅដាក់កុកគេលួចរបស់គេច្រើនពេកចឹងណាមីងអី16គីឡូគេឲ្យចាំខតទៀតលោកគ្រូ16គីឡូចា16គីឡូឲ្យ1គីឡូ2500ដែរលោកគ្រូហើយមិនទៅលួចរបស់គេទៅអីណាមីងបើគេមានគោលការណ៍គេហ្នឹងលួចទៀតតែរួមទៅលោកគ្រូអើយអ្នកទីជាប់កម្មកតទាំងអស់បើតាមប្រាក់ខែលោកគ្រូពីរអ្នកបានតែ70000 60000ម្នាក់បាន60000ចុះហ្នឹងយើងចូលយើងសិតដល់យើងបានតែកម្មកតទូទៅលោកគ្រូខ្ញុំអីហ្នឹងតែយើងគោរពចង់និយាយថាយើងដឹងតែប្រាក់ខែប៉ុណ្ណឹងបើយើងធ្វើអត់បានយើងតែចូលធ្វើអានឹងយើងចូលតែធ្វើបានន័យថាយើងត្រូវគោរពលក្ខខណ្ឌរបស់គេណាមីងហើយយើងលួចគេដោយសារលួចតិចបាទសំខាន់យើងលួចគេដោយសារលួចតិចមិនកើតមែនយើងយកហេតុផលនឹងអត់ត្រូវទេបើយើងគិតមើលទៅណាបើយើងអត់ពេញចិត្តយើងគិតថាអើប្រាក់ខែតិចពេកយើងកុំធ្វើអានឹងវាលក្ខណៈបែបអញ្ចឹងអញ្ចឹងបើយើងជ្រុលថាយើងធ្វើគេចង់អត់ចូលហើយហេតុតក្រគ្រូហ្នឹងនិយាយទៅហើយឡើយចាប់គ្នាទៅដាក់កុំឡង4កាលហើយពាក់អង្ការផងអីផងណងៃអញ្ចឹងបានថាយើងបើសិនតែយើងកុំលួចយើងធ្វើការដោយសុចរិតចឹងអាចវាល្អប្រសើរយើងហ្នឹងណាមីងព្រោះធម្មតាទេណាមីងអើយកន្លែងណាក៏ដោយតែយើងធ្វើការមានដៃមានជើងគេមិនមិនគេគេមិនសុបាយចិត្តជាមួយយើងព្រោះពេលខ្លះគេយើងអាងថាយើងក្រយើងទៅលួចមិនត្រូវហ្នឹងវាអញ្ចឹងណាមីងវាអញ្ចឹងហ่ะបាទតែគាត់មានថាគេគ្រូថាកូនកាបើលួចឬដាក់ខែនឹងដេញចេញតែប៉ុណ្ណឹងបាទចុះការគេកំពុងតែធ្វើការតែដឹងមិញហីឥឡូវគេបញ្ជូនទៅដល់ណាអីទៅខេត្តកញ្ចេះណាមកគ្រូខេត្តកញ្ចេះណាសង្ស័យគេបញ្ជូនគេប្តឹងទៅដល់ណាហ្នឹងហើយសង្ស័យគេកំពុងតែធ្វើការឬក៏យ៉ាងម៉េចតែមិញចាំមើលចាំតាមដានសួរមើលឥឡូវធ្វើម៉េចចាព្រោះបើយើងកុំលួចបើយើងសំខាន់យើងវាលួចហើយ1គីឡូក៏យើងជាចាំដល់1គីឡូក៏វាឈ្មោះថាជារបស់ដែលលួចគេដែរណាមីងព្រោះគេគេគិតថាយើងទុកចិត្តយើងតែគេយកយើងមកធ្វើការអញ្ចឹងណាលក្ខខណ្ឌលក្ខខណ្ឌនេះតែគាត់ថាសំខាន់ជាការគេព្រោះច្បាប់ប្រទេសយើងមានតែច្បាប់ប្រទេសយើងមានអាហ្នឹងវាអាចក្នុងនេះអញ្ចឹងទៅ1000ទៅ1000អញ្ចឹងចាហ្នឹងតែបានទៅបលីគេឆ្លើយតបមិនឥឡូវគេបលីគេឆ្លើយថាម៉េចមិញបលីគេឆ្លើយថាម៉េចកន្លះខែទៀតបានឲ្យជួបគេពងតែធ្វើការឬក៏បែបម៉េចកន្លះខែតែ3ខែហើយលោកគ្រូគិតមើលនេះឲ្យម៉េចទៅចឹងចឹងនិយាយថាឥឡូវហ្នឹងគឺកូនទៅដល់ពន្ធនាគារនៅឬក៏នៅត្រឹមខាងខេត្តនៅឡើយទេណាមីងគេពងតែធ្វើការឬក៏ម៉េចខ្ញុំមិនដឹងទេលោកគ្រូដឹងថាទៅខេត្តខ្ញុំមិនដឹងថាចូលពន្ធនាគារហើយនៅទេបាទចុះបើអត់ដឹងទៅទៅសួរហ្នឹងក៏សួរចុះណាមីងទៅសួរហ្នឹងទៅសួរអ្នកណាគេបាទឥឡូវចាំមើលតិចទៀតមើលចាំមើលឲ្យគាត់ទៅដល់ខេត្តបងមើលសុំជួបគេសុំជួបគេឲ្យជួបដែរណាមីងគេឲ្យជួបគេអត់មានតែហាមគាត់អីទេឥឡូវចាំមើលឲ្យគាត់ត្រឡប់មកវិញសិនហើយពាក់ព័ន្ធជាមួយរឿងហ្នឹងអាហ្នឹងវាមានតែបែបហ្នឹងណាមីងហើយមួយទៀតអញ្ចេះទៅបើយើងគិតថាយើងប្រាក់ខែតិច
យើងដូរការងារទៅនេះយើងបដូរការងារទៅយើងកុំគិតថាបើប្រាក់ខែតិចយើងទៅលួចរបស់ហ្នឹងដើម្បីឲ្យបានមកច្រើនហ្នឹងហើយការងារអីក៏ដោយបោះចោលអាកំណត់ចង់លួចគេហ្នឹងហ្នឹងហើយឥឡូវចេះសិនទៅអ្នកមីងចាំមើលសិនទៅព្រោះសមត្ថកិច្ចគេអត់ខ្វាត់ទេចង់និយាយថាគេអត់ខ្វាត់ទេត្រឹមតែសួរសុកទុកសួរនាំអីនោះសង្ស័យអាចគេកំពុងតែធ្វើការអីសិនឬក៏គេកំពុងតែដោះស្រាយអីយ៉ាងម៉េចយើងក៏រងចាំមើលតិចសិនមើលអ្នកមីងអូអត់ទេអត់ទេអ្នកមីងអត់ទេអត់មានទេណាដល់ដៃបលិសគេទៅវាយអីអ្នកមីងអត់មានអញ្ចឹងទេណាចង់និយាយថាអាចគេកំពុងតែធ្វើការឬក៏អ្នកមីងទៅសួរគេឲ្យច្បាស់សិនថាហេតុអីគេអត់ឲ្យយើងចូលទៅមកសិនមើលឥឡូវចាំមើលអ្នកដែលគេទៅសួរសិនគេទៅសួរគេមកសិនណាហ្នឹងហើយចាំមើលគាត់មកសិនអ្នកមីងចាំមើលគាត់ឆ្លើយថាម៉េចណាបាទឥឡូវអញ្ចឹងទៅអ្នកមីងចាំមើលមានតែវិធីសាស្ត្របែបហ្នឹងទេព្រោះធម្មតាគេអាចចោតទេព្រោះពីបត់លួចមានតោះតាគេចាញ់ក្នុងច្បាប់ពីតាមកលួចដោយស្ថានតំនឹងតោះទៀតណាមិនចាអាហ្នឹងវាបែបហ្នឹងហើយហើយយើងទៅដោះដូរកាត់កងមិនចេះប្រិមិត្តមិនមែនថាឃើញគាត់អញ្ចឹងឯងយើងចេះតែនិយាយភ្ជាញ់គេហៅថាផ្សាញ់គាត់ផ្សាញ់សាលអីអត់ទេជួយគាត់មិនមែនទេប្រិមិត្តអត់ទេតែប៉ិតយើងគ្រាន់តែចង់ឲ្យបងប្អូនយើងបង្កើតនូវភាពគេហៅថាស្មោះត្រង់ណាយើងធ្វើការកន្លែងណាក៏ដោយយកភាពអត់យើងទៅបិទបាំងដោយសារខ្ញុំក្រអញ្ចឹងក្រដល់ធ្វើចោលឥឡូវយើងសាកគិតមើលមួយឧទាហរណ៍ថាប្រាក់ខែយើងតិចបើយើងគិតថាយើងធ្វើអត់បានយើងទៅរកកន្លែងថ្មីមួយទៀតដែលយើងគិតថាយើងអាចធ្វើបានហើយអារឿងមានដៃមានជើងនេះប្រិមិត្តកន្លែងណាក៏គេអត់ចង់បានយើងដែរសំទោសណាប្រិមិត្តណាសំទោសដែលខ្ញុំនិយាយពាក្យនេះមិនថាញ៉ៃអញ្ចឹងទៅយើងក៏លក្ខណៈបែបទៅប្រអាប់អ្នកមីងទៅបន្ទុចអ្នកមីងថាឃើញគ្នាអញ្ចឹងហើយអត់អញ្ចឹងហើយយើងទៅបច្ចន់គ្នាអីបន្ថែមអត់ទេណាអានឹងគ្រាន់តែជាគំនិតនៃការចូលរួមទេហើយរឿងលួចរឿងមានដៃមានជើងនេះប្រិមិត្តទៅធ្វើការកន្លែងណាក៏អត់បានយូរដែរតែមិនកើតទេព្រោះយើងមិនស្គាល់ត្រង់អានឹងនិយាយមែនណាបងប្អូនណាសុំទោសណាសម័យតា ABC យើងក៏ដោយប្រិមត្តតែមានដៃមានជើងក៏យើងអាចនៅជាមួយគ្នាយូរបានដែរចា៎ព្រោះយើងអត់ចូលចិត្តអ្នកកលាក់បែបអញ្ចឹងណាអញ្ចឹងកុំគិតថាដោយសារតែប្រាក់ខែតិចបានខ្ញុំដាច់ចិត្តលួចមែនទេកុំយកហេតុផលនឹងអត់ត្រូវទេបងប្អូនណាឥឡូវសុំប្រិមត្តចូលរួមបន្តិចតាហ្ឡូជំរាបសួរបាទមើលសួរអឺបាទអញ្ចឹងបងបងចង់បញ្ជាក់ប្រាប់មីងមិញបន្តិចគាត់ថាក្រុមហ៊ុនគេថាទៅចាប់បានចេះដាច់ចិត្តគេអត់អីអត់យកដាក់គុកដាក់ច្បាប់ទេបាទមិនចឹងឯប៉ុន្តែធម្មតាគាត់ត្រូវចូលថារដ្ឋធម្មនុញ្ញគឺវាឈប់ជាច្បាប់ក្រុមហ៊ុនបាទបងអញ្ចឹងពេលដែលអ្នកឯងលួចទីមួយក្រុមហ៊ុនគេគ្រាន់តែឲ្យអ្នកឯងសងហើយគេដាច់ចិត្តពីការងារប៉ុន្តែច្បាប់រដ្ឋធម្មនុញ្ញខ្មែរយើងគឺអានេះវាចូលបាត់អក្រឹតចូលបាត់អក្រឹតគឺគេចោលប្រកាន់ជាប់គុកមួយរឿងទៀតបាទបងសម្បត្តិមិនអ្វីខ្លួនក្រុមហ៊ុនគេអត់ចាំដាក់គុកទេប៉ុន្តែអានេះវាជាបាត់អក្រឹតវាហៅថាបាត់ព្រមតាន់បាទបាត់ព្រមតាន់ប្រតិញ្ញាការប្រកាន់មួយតង់ទៀតមិនតង់ទៀតរួចខ្លួនណាយើងទួចបាទបងសំឡងសំឡប់នឹងចោលខ្លួនឯងនិយាយចឹងណាពេលដែលយើងមានតែមានជើងតើតលួចទៅណាអត់ទទួលទេហើយជាប់ទុករហូតបាទបងបានតែយើងមានបំណងថាលួចចឹងតែមិនចឹងណាស់ហ្នឹងហើយបងតែធ្វើការនៅក្រុមហ្នឹងក៏គេចាប់ដាក់គុកដែរប្រយ័ត្នចឹងយើងលះបងទៅហើយក៏ថាប្រាក់ខែតិចប្រាក់ខែច្រើនបើយើងគិតថាធ្វើមិនកើតយើងក៏ធ្វើទៅចា៎បងអូខេបងបាទអរគុណបងណាបាទអរគុណបងអរគុណហ្នឹងហើយអូយមិនថានិយាយអញ្ចឹងហើយអាងគាត់អញ្ចឹងហើយយើងទៅជន់គាត់មែនទេប្រិមត្តអើយតែប៉ិតគាត់តែនិយាយឲ្យវាដឹងលឺទាំងអស់គ្នាទៅថាអារឿងមានដៃមានជើងក្នុងការកលែងធ្វើការនេះអត់អត់ទេគេអត់ត្រូវការទេគេអត់យកដែរបងប្អូនមែនតើណាបងប្អូនណាផ្នត់កំណត់បែបហ្នឹងបើអាចកែបានក៏កែទៅហើយបើប្រាក់ខែតិចកុំធ្វើទៅរកកលែងដែលប្រាក់ខែរៀងច្រើនគួរសមទៅហើយតើកែគេមានលុយដែរគេអត់ខ្វះជួលគេអត់ខ្វះលុយក្នុងការជួលយើងទេតែគេក៏អត់ត្រូវការអ្នកដែលកន្លែងការងាររបស់គេមានដៃមានជើងមានអីសម្រាប់លួចសម្រាប់អីក៏អត់គេត្រូវការដែរណាអាហ្នឹងគឺប៉ុណ្្នឹងណាយើង
បន្តនោះណាសុំសុំកាត់ឲ្យបន្តមួយសិនតោះតោះអាឡូជំរាបសួរបងចាជំរាបសួរបងហ្នឹងឯងឮថាមានផ្សែងខ្មៅចេញពីកន្លែងណាមកមិញបងនៅចុងស្ពានផ្លូវ60ម៉ែត្រទៅតែអាគារខ្ពស់ហ៎បងចុងស្ពានផ្លូវ60ម៉ែត្រយើងខណ្ឌមានជ័យនេះតើគេបងចាចាបូចាបាទបងមើលពីខាងណាមកខ្ញុំមើលពីផ្លូវចិត្តលេខ2ទៅវិញពីផ្លូវចិត្តលេខ2ទៅវិញចាចាអូរងចាក់បារីពីខាងលេខ2ណាហ្នឹងហើយហ្នឹងហើយទៅរៀងស្ងប់ឡើងវិញពូមិនផ្សែងឡើងខ្មាញ់ហ្មងអូគេដុតសំរាមឬក៏មិនទៅនៅមកណោះមើលតាមើលទៅទេដុតសំរាមឯងពូនៅលើដបោអាគារដុតសំរាមណាអូដបោអាគារកន្លែង60ម៉ែត្រហ្នឹងទៅគេចាចាតែឥឡូវរៀងស្ងប់ផ្សែងពូរៀងស្ងប់ហើយអូខេចាំមើលយើងជួនដំណឹងទៅខាងសមត្ថកិច្ចយើងបន្ថែមណាបងណាចាបាទបាទអរគុណមកអរគុណអរគុណច្រើនប្រិមត្តស្ដាប់របស់យើងណាអរគុណយើងអាចដឹងថាផ្សាយអីទេប្រិមត្តអើយណាគាត់អាចដឹងថាចេញពីអាគារម្ដុំចុងស្ពានផ្លូវ60ម៉ែត្រយើងនេះមិនដឹងបាទកន្លែងទឹកដីខណ្ឌមានជ័យប្រិមត្តយើងណាអាចដឹងថាបញ្ហាអីទេសំខាន់គឺគាត់ប្រាប់ថាឥឡូវនឹងថមថយទៅវិញបន្តិចហើយណាបាទហ្នឹងហើយតោះឥឡូវសូមសម្រាប់សិនណាប្រិមត្តយើងណាចាំជួបគ្នានៅវគ្គក្រោយបន្តបន្តទៀតហើយបើមានអីខុសឆ្គងឬក៏ចង់ចូលរួមរឿងអ្នកមីងបន្ថែមអាចចូលរួមទៅវគ្គក្រោយបានក៏លោកពួកយើងថាយើងនិយាយអញ្ចឹងទៅគាត់ថាមកពីពួកឯងមានលុយទេប្រិមត្តឯងពួកយើងតែមានលុយណាបងប្អូនដូចតែគ្នានឹងពេលខ្លះបើយើងប្រឹងដោយសមត្ថភាពយើងដែរនឹងណាដូចមួយថ្ងៃនេះប្រឹងលក់ប្រឹងដូរនេះបាទតែអត់មានកំណត់ទៅកេងប្រវាញ់ទៅលួចទៅឆក់ទៅខ្លងនេះអត់ទេទោះបីប្រាក់ខែតិចប្រាក់ខែច្រើនគឺធ្វើដោយកម្លាំងយើងឈាមខ្លួនឯងផ្ទាល់ណាហ្នឹងហើយអានឹងគឺបែបហ្នឹងបងប្អូនយើងណាអញ្ចឹងត្រូវ